ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពជំរាបសួរតារាប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានធ្វើត្រឡប់ជួបជាមួយនឹងប្រិយមិត្តជាបន្តទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងការស្ដាប់បទចម្រៀងចំណុចចុងក្រោយនេះគឺតាក់ទងជាមួយនឹងចំណុចទី3តើបទចម្រៀងនោះបាននិយាយរៀបរាប់អំពីអ្វីខ្លះដោយដែលយើងបានឃើញហើយថាគោបំណងឬក៏ស្ដាយបទចម្រៀងគឺមិនមែនជាចំណុចមូលដ្ឋាននៃការសម្រេចចិត្តថាតើគ្រូបរិស័ទគួរស្ដាប់បទចម្រៀងលោកីឬក៏អត់នោះទេដូច្នេះឥឡូវនេះយើងត្រូវតែពិចារណាលើចំណុចថាតើបទចម្រៀងនោះនិយាយអំពីអ្វីទូបាកានគម្ពីរហ្វីលីបជំពូកទី4ខទី8មិនបាននិយាយយ៉ាងចំចំតាក់ទងជាមួយនឹងតន្ត្រីក៏ដោយក៏ខគម្ពីរមួយនេះនៅតែណែនាំយ៉ាងល្អតាក់ទងទៅនឹងពាក្យពេចន៍ផងដែរមួយទៀតបងប្អូនអើយឯសេចក្តីណាដែលពិតសេចក្តីណាដែលគួររាប់អានសេចក្តីណាដែលសុចរិតសេចក្តីណាដែលបរិសុទ្ធសេចក្តីណាដែលគួរឲ្យស្រឡាញ់សេចក្តីណាដែលមានឈ្មោះល្អបើមានសគុណណាឬជាសេចក្តីសរសើរណានោះចូលពិចារណាអំពីសេចក្តីទាំងនោះចុះប្រសិនបើយើងមានការគិតគូរអំពីចំណុចបែបនោះប្រកបណាស់ចំណុចនោះឯងគឺជាអ្វីដែលយើងគូអនុញ្ញាតឲ្យចូលមកក្នុងចិត្តគំនិតរបស់យើងតាមរយៈតន្ត្រីនិងពាក្យពេចន៍នៅក្នុងបទចម្រៀងតើពាក្យពេចន៍នៅក្នុងបទចម្រៀងបែបលោកីអាចមានសេចក្តីពិតគូរាប់អានសុចរិតបរិសុទ្ធគូឲ្យស្រឡាញ់មានឈ្មោះល្អមានសគុណនិងគូឲ្យសរសើរបានដែរឬទេប្រសិនបើមានមែនគណៈពេលដែលគ្រូបរិស័ទស្ដាប់បទចម្រៀងលោកីដែលមានលក្ខណៈបែបនោះនោះគ្មានអ្វីខុសឆ្គងទេទោះជាយ៉ាងណាក្តីក៏យើងនៅតែឃើញផងដែរថាបទចម្រៀងលោកីជាច្រើនមិនស៊ីគ្នាទៅនឹងស្តង់ដានៃការគម្ពីរហ្វីលីបជំពូកទី4ខទី8ទេជាទូទៅបទចម្រៀងលោកីឲ្យតម្លៃលើភាពអសរធម៌និងអំពើហិង្សាហើយស្របគ្នានោះដែរក៏មិនឲ្យតម្លៃលើភាពបរិសុទ្ធនិងសច្ចធម៌នោះឡើយប្រសិនបើបទចម្រៀងមួយនោះឲ្យតម្លៃលើអ្វីដែលព្រះជាម្ចាស់មិនសព្វប្រតិយនោះគ្រូបរិស័ទក៏មិនគួរស្ដាប់វាដែរទោះជាយ៉ាងណាក៏ដោយក៏នៅតែមានបទចម្រៀងបែបលោកីជាច្រើនដែលមិនបាននិយាយអំពីព្រះជាម្ចាស់ប៉ុន្តែវាឲ្យតម្លៃបែបកោតខ្លាចព្រះជាម្ចាស់ដោយមានលក្ខណៈស្មោះត្រង់បរិសុទ្ធនិងសច្ចធម៌ផងដែរប្រសិនបើមានបទចម្រៀងបែបស្នេហាណាមួយឲ្យតម្លៃលើភាពបរិសុទ្ធនៃជីវិតអាពាហ៍ពិពាហ៍ឬក៏ភាពបរិសុទ្ធនៃសេចក្តីស្រឡាញ់ដ៏ពិតហើយទោះបើបទចម្រៀងមួយនោះមិនបាននិយាយអំពីព្រះជាម្ចាស់ឬក៏អំពីព្រះបន្ទូលក៏ដោយក៏យើងនៅតែអាចស្ដាប់បទចម្រៀងនោះបានហើយមានសេចក្តីអស់សប្បាយជាមួយនឹងវាបានដែរចំណុចណាមួយដែលបុគ្គលណាម្នាក់អនុញ្ញាតឲ្យវាជ្រាបចូលក្នុងខួររបស់គាត់នោះមិនយូរមិនឆាប់ចំណុចនោះនឹងជាអត្ថប្រយោជន៍ទៅលើរបៀបនិយាយស្ដីនិងទង្វើរបស់គាត់ជាមិនខាននៅក្នុងការគម្ពីរ2ក្រិនថូសជំពូកទី10ខទី5បានបង្កប់យើងឲ្យនាំអស់ទាំងគំនិតឲ្យចោះចូលស្ដាប់បង្គាប់ព្រះគ្រីស្ទវិញខគម្ពីរនេះបានលើកឡើងយ៉ាងច្បាស់លាស់ទាក់ទងជាមួយនឹងប្រភពនៃបទចម្រៀងដែលយើងមិនគួរស្ដាប់ប្រកបណាប្រភេទនៃតន្ត្រីនិងបទចម្រៀងដ៏ល្អបំផុតគឺជាបែបដែលសរសើរដំកើងនិងថ្វាយស្រីល្អទៅកាន់ព្រះជាម្ចាស់មានគ្រូបោសសាច់ច្រើនដែលមានទេពកោសលខាងឯតន្ត្រីនិងចម្រៀងហើយពួកគេមានចំណែកស្ទើរតែក្នុងគ្រប់ប្រភេទនៃបទចម្រៀងដែលមានចាប់តាំងពីបទញាក់បទស្លូបទកន្ត្រាក់អារម្មណ៍និងបទរ៉េបគ្មានចំណុចអក្រក់ពីធាតុដើមនៃស្ទីលតន្ត្រីនិងចម្រៀងណាមួយនោះទេគឺពាក្យពន់ទៅនឹងពាក្យពេចន៍នៃបទចម្រៀងតែប៉ុណ្ណោះដែលនឹងធ្វើឲ្យគ្រូបោសសាស្ត្រសម្រេចចិត្តថាវាត្រឹមត្រូវឬក៏មិនត្រឹមត្រូវសម្រាប់យកមកស្ដាប់មិនថាអ្វីក៏ដោយប្រសិនបើអាចនាំឲ្យលោកអ្នកគិតអំពីវា
ឬក៏នាំឲ្យលោកអ្នកមានចំណាយក្នុងការធ្វើអ្វីមួយដែលមិនថ្វាយសិរីល្អទៅកាន់ព្រះជាម្ចាស់នោះលោកអ្នកគួរតែគិតឲ្យផុតពីវាទៅអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupit នីតិ phleupit នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់